នៅស្រុកក្រឡាញ់ខេត្តសៀមរាបនាព្រឹកថ្ងៃទី10ខែមករាឆ្នាំ2013នេះបានរៀបចំប្រពៃមីតិញអបអររំលឹកខួបអនុស្សាវរីយ៍ទី34ទិវាជ័យជំនះ7មករា1979 2013ក្រោមអធិបតីភាពឯកឧត្តមអង្គញាសៀងណាំសមាជិកសភានិងជាសមាជិកគណៈកម្មាធិការកណ្ដាលចុះជួយខេត្តសៀមរាបនិងឯកឧត្តមបណ្ឌិតយិនកំសៀនរដ្ឋលេខាធិការក្រសួងបរិស្ថាននិងជាប្រធានកិត្តិយសក្រុមការងារគណៈកម្មាធិការកណ្ដាលចុះជួយស្រុកក្រឡាញ់ការអញ្ជើញចូលរួមក្នុងពិធីនេះដែរមានសមាជិកសមាជិកានៃក្រុមការងាររបស់គណៈបកប្រជាកម្ពុជានៅមូលដ្ឋានគ្រប់លំដាប់ថ្នាក់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធប្រជាពលរដ្ឋរួមអ្នកគ្រូសិស្សានុសិស្សប្រមាណ600នាក់មកពីបណ្ដាឃុំនានាក្នុងស្រុកក្រឡាញ់ឯកឧត្តមយិនកំសៀនបានអាននៅសន្ទរកថារបស់ស្នាគមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងជាប្រធានកិត្តិយសនៃគណៈបកប្រជាជនកម្ពុជាថ្លែងក្នុងមេតិញអបអរទិវាជ័យជំនះ7មករាខួបទី34ក្លឹមសារនៃសន្ទរកថាបានឆ្លុះបញ្ចាំងនិងរំលឹកឡើងវិញអំពីមហាជ័យជំនះជាប្រវត្តិសាស្ត្ររបស់ប្រជាជនកម្ពុជាលើរបបប៉ុលពតនាថ្ងៃ7មករា1979ដែលបានសង្គ្រោះជាតិកម្ពុជាឲ្យមានជីវិតរស់ឡើងវិញរួចផុតពីគ្រោះមហន្តរាយប្រល័យពូជសាសន៍ដ៏ឃោរឃៅគឺផ្ដើមចេញពីថ្ងៃ7មករានេះហើយដែលធ្វើឲ្យប្រជាជនកម្ពុជាមានអ្វីៗទាំងអស់នៅក្នុងថ្ងៃនេះនិងមានអនាគតប្រកបដោយក្តីសង្ឃឹមឯកឧត្តមសេនាណាំក៏បានមានប្រសាសន៍សំណេះសំណាលដោយបញ្ជាក់ថាជាការពិតបើគ្មានថ្ងៃ7មករាក៏គ្មានអ្នករស់រានមានជីវិតមកដល់បច្ចុប្បន្ននេះដែរឯកឧត្តមបានបន្តទៀតថាគណៈបកប្រជាជនកម្ពុជាបាននាំមកនូវជីវិតរស់រានរបស់ប្រជាជនកម្ពុជានៅថ្ងៃជ័យជំនះ7មករានិងបន្តរក្សាថ្ងៃនេះឲ្យស្ថិតក្នុងបេះដូងរបស់ប្រជាជនកម្ពុជាជារៀងរហូតថ្ងៃ7មករាបាននាំមកនូវភាពរីកចម្រើននិងកិត្តិយសសម្រាប់ប្រទេសជាតិនៅលើឆាកអន្តរជាតិទៀតផងឯកឧត្តមក៏បានលើកឡើងផងដែរអំពីបណ្ដាសមិទ្ធផលនានាដែលរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីចាប់តាំងពីបាតដៃទទេក្រោយឆ្នាំ1979មកដល់បច្ចុប្បន្ននេះគឺមានការរីកចម្រើនគួរជាទីមោទនភាពជាពិសេសកម្ពុជាទទួលបាននូវសន្តិភាពយ៉ាងពេញលេញជាមួយនោះដែរកម្ពុជាក៏បានធ្វើសមរណកម្មនៅក្នុងសហគមន៍អន្តរជាតិនិងធ្វើឲ្យអន្តរជាតិមានការចាប់អារម្មណ៍យ៉ាងខ្លាំងមកលើការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាថែមទៀតផងក្នុងឱកាសនោះដែរឯកឧត្តមសេនាណាំរួមនឹងគណៈអធិបតីទាំងអស់ក៏បានឧបត្ថម្ភដល់ប្រជាប្រដ្ឋទាំងអស់ដែលបានចូលរួមក្នុងពិធីមេតិញដោយក្នុងម្នាក់ម្នាក់ទទួលបានថវិកា10,000រៀលដោយឡែកអតីតមន្ត្រីរាជការដែលចូលនិវត្តន៍ចំនួន3នាក់ក្នុងម្នាក់ម្នាក់ទទួលបានថវិកាឧបត្ថម្ភ400,000រៀលផងដែរ